អស់ម៉ានបងអស់10000អូនចាអរគុណចាំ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 ខ្ញុំឆែកកាមេរ៉ាមិញឃើញលួចរបស់ក្នុងកន្លែងខ្ញុំមានលួចណាខ្ញុំឆែកកាមេរ៉ាឃើញច្បាស់ណាស់ណាមើលយកចេញលួចខ្លួនបើចឹងខ្ញុំទៅដឹងប៉ូលីសជប់គុកមានយកអីរបស់ខ្ញុំយកអស់មិនបកាយអីខ្ញុំឃើញអស់ហើយចេះស្អីខ្លះនឹងកប៉ៅអីខ្ញុំឃើញដាក់ប៉ុណ្្នឹងយកចេះមិនសុំទោសយកចេញយកចេញខ្ញុំណោះដល់ស្អីគេណោះចេះស្អីគេគេស្លឹកក្រូចទុកទុកស្លឹកក្រូចទុកទុកទុកស្អីទៀតចាំអស់លួចល្មៀតទៀតសបាត់ត្រឹមល្មៀតសោះលួចតែអត់យល់បើមលួចបាត់អីដាក់វាឆ្ងុយស្អីទៀតនេះអស់មុខមាត់ស្អាតបាត់មានដៃមានជើងងាប់អញហ่าគាត់មកទេចង់មកកន្លោមកទេហើយចង់មកទេស្អីច្រើនមិញស៊ីអស់ដែរអីហ่าស៊ីអត់អស់ថ្ងៃហ្នឹងទុកស៊ីថ្ងៃក្រោយយូរយូរបានលុយម្ដងលុយម្ដងយកឲ្យច្រើនមកទៅទៀតមិនមែនទេនៅក្នុងអាវទៀតជុំម៉ែអើយនេះចង់មកកន្លោហើយលួចនេះស្អីចេះចេះបាយលាក់នេះស្អីខ្លះយកមកទីបងងាប់អញណាក៏ផ្ទីលួចដែរផ្ទីវើយស្អីទៀតនៅក្នុងកប៉ៅក្នុងស្រងទៀតអរិនលួចលួចលួចយកធ្វើមានមកលួចហ្នឹងមិនធ្វើមានតែធ្វើស៊ីអបអញសក្រៃលួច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 កហ្មងលួចអស់នៅអស់នៅអស់ហើយនៅមានទៀតនៅក្នុងស្រងទៀតនៅក្នុងស្រងទៀតមុខមាត់ស្អាតបាត់មានដៃមានជើងងាប់អញអើយហើយដាក់មិនជាប់អូនមកសួរឯងទៅធ្វើមិនដាក់ដាក់មន់មកខាងជាប់នេះខ្ញុំគៀបគៀបហិចមន់មន់មន់មក1គីឡូហើយគៀបគៀបជាប់នេះនៅមានទៀតនៅមានទៀតយកយកក្នុងស្រងហ្នឹងសិននៅប្រទេសណាអីទៀតហ្នឹងចាំមើលម៉ែខ្ពឹស1គីឡូបាត់ហើយគេបងឯងដាក់មិនជាប់អូនមកសួរឯងដាក់មិនជាប់នេះដាក់ខ្ញុំមានវិធីអស់នៅអស់នៅអស់ហើយបងឆាឆាឆាសៀបសៀបសៀបមកជិះអស់ហើយបងអស់ហើយថ្ងៃក្រោយក៏មានឯងមានជើងថ្ងៃក្រោយខ្ញុំប្រាប់ហើយតើពូក៏ជប់លួចហើយខ្ញុំឆ្លើយតែមើល Facebook គេលួចរបស់មានតម្លៃរបស់ប្រាប់ប៉ាស់ថ្ងៃខែឯងលួចឡើងលួចបន្លែស្លោះកោតាំងមិនដេញតាំងពីមកទេតាំងពីក្រូចតាំងពីខ្ជិលអីមកជុំឯងបងមកញ៉ាំ Facebook ពូចេះចេះចេះខ្លាចគេថតបរហត់ដែរតើខ្ញុំណាត់តើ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 គុណបងតើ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 មកស្អាតបាត់ទៅឈួតចឹងចុំបងឆៃអស់ហើយមែនទេខ្ញុំឆៃអស់ហើយតើបងទៅជ្រួយគេនោះអូជ្រុំកលីងអូនោះលាក់កលីងឡៃណាខ្ញុំឆៃណាវាយរួយដូចព្រីកស្រូវព្រីកសាបសាបស្រូវអូអស់ស្គាល់ហើយ